បាទជម្រាបសួរបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំនិយាយពីបុគ្គលិកល្អហើយបុគ្គលិកល្អហ្នឹងមាន5ចំណុចដែលបងប្អូនត្រូវតែសិក្សាទី1គឺចូលធ្វើការមុនមេហើយបងប្អូនត្រូវតែព្យាយាមចូលធ្វើការមុនមេរហូតអត់អោយដល់ពេលមេចូលបានកន្លងមកយើងចូលតាមក្រោយអត់ការទេហ្នឹងបុគ្គលិកល្អគឺចូលធ្វើការមុនមេហើយទី2នោះគឺចេញធ្វើការក្រោយមេអញ្ចឹងរាល់បុគ្គលិកបើសិនជាមេចេញមុនយើងក៏មិនអាចចេញទៅតាមហើយពេលខ្លះមេគាត់ចេញមុនម៉ោងហើយយើងចេញទៅតាមដែរអាហ្នឹងក៏អត់កើតដែរព្រោះឯកិច្ចការយើងអត់ទាន់ហើយអញ្ចឹងយើងធ្វើកិច្ចការយើងឲ្យហើយចាំយើងចេញតាមក្រោយហើយអញ្ចឹងទៅទី3ស្មោះត្រង់គឺភាពស្មោះត្រង់នេះសំខាន់ខ្លាំងណាស់បើសិនជាកូនចៅជាបុគ្គលិកនេះយើងអត់ស្មោះត្រង់ក៏បាក់ធ្វើការដែរហើយទី4មិនខ្ជិលច្រអូសហើយធម្មតាអ្នកធ្វើការបើសិនជាយើងខ្ជិលច្រអូសយើងមិនដែលធ្វើការគេមិនដែលឲ្យនៅក្នុងក្រុមហ៊ុនហ្នឹងទេគឺមនុស្សខ្ជិលគេអត់ដែលយកទៅធ្វើការទេគេយកតែអ្នកណាដែលតែសារទៅធ្វើការអញ្ចឹងក៏ខ្ជិលច្រអូសហើយទី5នោះមិននិយាយដើមមីអញ្ចឹងខ្ញុំសិក្សាឃើញថាបុគ្គលិកមួយចំនួនមែនច្រើនទេប៉ុន្តែវាតិចតួចដែរដែលនិយាយដើមមីនិយាយពីមីអីចឹងទៅនិយាយពីមីចេះមីចុះប៉ុន្តែតាមពិតបើសិនជាយើងជាបុគ្គលិកល្អយើងអត់ដឹងនិយាយដើមមីហ្នឹងហើយហើយនៅក្នុងទីនេះដែរគឺខ្ញុំមានតែ5ចំណុចហ្នឹងទេទី1ហ្នឹងគឺចូលធ្វើការមុនមីហើយទី2ហ្នឹងគឺចេញក្រោយមីហើយទី3ហ្នឹងស្មោះត្រង់ហើយទី4ហ្នឹងមិនខ្ជិលច្រអូសហើយទី5ហ្នឹងមិននិយាយដើមមីអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ចែកលែកបងប្អូនសូមអរគុណសូមជម្រាបលា